ព្រះបាទស៊ីសុវត្ថិពីឆ្នាំ1927ដល់ឆ្នាំ1927និងព្រះបាទមុនីវង្សពីឆ្នាំ1927ដល់ឆ្នាំ1962និងការបន្តអនុសញ្ញាបារាំងខ្មែរឆ្នាំ1883បន្ទាប់ពីព្រះបាទនរោត្តមព្រះបាទស៊ីសុវត្ថិនិងស៊ីសុវត្ថិមុនីវង្សបានសោយរាជ្យជាបន្តបន្ទាប់ ប្រទេសសៀមបានប្រគល់ខេត្តមលូប្រីនិងទន្លេពឺមកខ្មែរវិញនៅឆ្នាំ1907ឯខេត្តបាត់ដំបងនិងអង្គរក៏បានមកកម្ពុជាវិញដែរនៅឆ្នាំ1907ព្រះនគរក៏បានសុខសន្តិភាពវិញការងារទំនើបកម្មក៏បានចាប់ផ្ដើមនៅកម្ពុជាមួយកសិកម្មក្នុងរាជការព្រះរាជាទាំងពីរអង្គនេះ មានការរីកចម្រើនខាងកសិកម្មនិងការបង្កើតចំការកៅស៊ូធំៗគេរើសសម្រាំងយកពូជដំណាំតម្រូវនឹងលក្ខណៈប្រទេសបន្ទាប់មកកម្ពុជាអាចនាំយកស្រូវចេញទៅលក់ឯក្រៅប្រទេសបានពេទ្យប្រយុទ្ធនិងជំងឺសម្លាប់គោក្របីទី2សុខភាពគេយកក៏យកចិត្តទុកដាក់ចំពោះសុខភាពប្រជាជនផងដែរនៅឆ្នាំ 1885គេបានបង្កើតផ្នែកពេទ្យសម្រាប់ព្យាបាលជំងឺជូនអ្នកស្រុកផ្នែកនេះរីកចម្រើនបន្តិចម្តងៗពីភ្នំពេញរហូតទៅដល់ខេត្តឆ្ងាយៗមានផ្នែកព្យាបាលជំងឺនិងផ្នែកចាក់ថ្នាំបង្ការរោគដូចជាបង្ការរោគអុតស្វាយជាដើម 3វប្បធម៌និងសិល្បៈកម្ពុជាខិតខំរកអតីតកាលរបស់ខ្លួនឡើងវិញ គេខិតខំជួសជុលប្រាង្គប្រាសាទដែលជាសក្ខីភាពដែលសេសសល់ពីភាពរុងរឿងនៃសម័យអង្គរគេបានសាងសារមន្ទីរជាតិសាលាបាលីជាន់ខ្ពស់វិទ្យាស្ថានពុទ្ធសាសនបណ្ឌិតនិងសាសនានិងសាលាសិល្បៈខ្មែរ 4ការសិក្សាអប់រំការសិក្សាចំណេះដឹងទូទៅបានទទួលអាទិភាពជាពិសេសការសិក្សាទំនើបចាប់ផ្ដើមកើតមានឡើងហើយ គេបង្កើតសាលាបឋមសិក្សាបារាំងនៅតាមឃុំនិងកែប្រែសាលាវត្តឲ្យបង្រៀនតាមបែបទំនើបវិញនៅភ្នំពេញមានបង្កើតអនុវិទ្យាល័យស៊ីសវត្តនៅឆ្នាំ 1909កម្ពុជានៅខ្វះខាតច្រើនការអភិវឌ្ឍនៅទន់ខ្សោយតាមពិតកម្ពុជាមិនមានជារដ្ឋស្វ័យត្តទេកម្ពុជាគ្រាន់តែជាផ្នែកមួយរបស់សហភាពឥណ្ឌូចិនដែលបង្កើតឡើងនៅឆ្នាំ 1887 ហើយមានប្រទេស5គឺតុងកឹងអាណាមកូសាំងស៊ីនលាវនិងកម្ពុជានៅក្នុងសហភាពឥណ្ឌូចិននេះបារាំងទុកកម្ពុជាជាប្រទេសកសិកម្មដូចនេះមិនបាច់មានឧស្សាហកម្មក្នុងប្រទេសកម្ពុជានោះទេឯកទេសផ្នែកនេះត្រូវទុកឲ្យប្រទេសផ្សេងៗមានតុងកឹងអាណាមនិងកូសាំងស៊ីនកម្ពុជាត្រៀមខ្លួនមិនបានល្អឡើយដើម្បីទទួលឯករាជ្យ ដោយការអភិវឌ្ឍតិចតួចដូចនេះកម្ពុជាមិនបានរៀបចំខ្លួនដើម្បីឯករាជ្យឡើយសេចក្តីសម្រេចនានាត្រូវចេញពីក្រុងព្រៃនគរដែលជាទីស្នាក់ការកណ្ដាលរបស់រដ្ឋាភិបាលសហភាពកម្ពុជាមានរបបរាជានិយមជ្រើសតាំងដោយមានរេស៊ីដង់ជាតិបារាំងម្នាក់ជាអ្នកត្រួតពិនិត្យព្រះមហាក្សត្រនិងសភាពុំមានអំណាចពិតប្រាកដអ្វីឡើយ